អេអឺស្រឡាញ់ប្រុសខ្មៅក៏ប្រុសសស្រឡាញ់ប្រុសខ្មៅមកចង់ចូលចិត្តអាខ្មៅខ្មៅហើយចុះអឺពេលរៀបការឲ្យនឹកឃើញរឿងអីគេមុនគេនឹកឃើញរឿងនោះរឿងអីគេរឿងនោះរឿងនេះអូដល់គ្នាអរេគេគិតរឿងអឺសងគេ សងគេ ចាថ្លៃរោងថ្លៃស្កានថ្លៃឆ្នាំងអីហ្នឹងណាអូចង់គុំច្រឡំអ្នកនរគ្នាវិលីដាវាត្រឹមត្រូវណាស់ចា ហើយសុំពេលមកបាញ់ជាមួយនឹងទឹកថ្នាំរត់សក់បងម៉ាតីនេះសិនអ្នកដែលមានបញ្ហាសក់ជ្រុះឆក់តំប៉ាស្បែកក្បាលក្តារជ្រុះដោយសារកូនស្គាល់មុខហើយចង់បានសក់វែងក្រាស់សាក់ប្រើជាមួយនឹងទឹកថ្នាំរត់សក់បងម៉ាតីនេះបានថ្នាំរត់សក់នេះបកកែខ្លាំងណាស់ទៅលើបញ្ហាបណ្ដុះកូនសក់សក់ដុះវែងលូនក្រាស់និយាយទៅកូនសក់វិញដុះរាប់ពាន់រាប់ម៉ឺនសរសៃចង់បានប្រសិទ្ធភាពកាន់តែខ្ពស់ហើយអ្នកទាំងអស់គ្នាអាចសាក់ប្រើជាឈុតបានថាស្បែកក្បាលឡើងប្រេងឡើងគេសក់ឆេះសំពងបែកចោស្អិតស្ងួតចំពេសក់ដែលលេងពណ៌កឹបគៀបច្រើនហើយចង់បានសរសៃសក់មួយដែលរឹងមាំដុះវែងលូនក្រាស់មួយឈុតនឹងទៅ។